អំពើទេវីតារាស្រីដល់ល្បីចំនួនមុនជីវិតនៅអាមេរិកមានសុខទុក្ខយ៉ាងណាអំពើទេវីអតីតតារាស្រីដល់ល្បីកាលពីទសវត្សរ៍នៃឆ្នាំ1990ត្រូវបានគេដឹងថាគឺជាតារាស្រីមួយឌួងដែលកំពុងតែមានជីវិតដ៏ផូរផង់និងមានសេចក្តីសុខមួយរូបនៅលើទឹកដីសហរដ្ឋអាមេរិកជាមួយនឹងស្វាមីក្រោយពេលដែលមានជីវិតដ៏ផ្អែមល្ហែមនៅក្នុងនាមជាតារាស្រីដល់ល្បីអតីតតារាសម្ដែងម្នាក់នេះបានសម្របសម្រួលជីវិតយ៉ាងពេញលេញនៅក្នុងជីវភាពថ្មីនៃទឹកដីបរទេសក្រោយពេលដែលបានចែកផ្លូវគ្នាជាមួយនឹងអតីតស្វាមីគឺលោកពេជ្រភិរុនដែលមកដល់ពេលនេះគេដឹងថាលោកបានចែកឋានហើយទៅនោះនៅក្នុងនាមជាពលរដ្ឋខ្មែរដែលមានជីវិតនៅសហរដ្ឋអាមេរិកជីវិតលោកស្រីអំពើទេវីនៅតែផូរផង់ដោយលោកស្រីតែងតែបង្ហាញមុខនៅតាមកម្មវិធីសង្គមនានាជាមួយនឹងស្វាមីថ្មីហើយតែងតែចែករំលែកនៅព័ត៌មានថ្មីៗជាប្រចាំលើបណ្ដាញសង្គមរបស់លោកស្រីផ្ទាល់លោកស្រីអំពើទេវីទើបតែប្ររពខួបកំណើតដ៏សាមញ្ញទំនងជាមានសេចក្តីសុខបំផុតកាលពីថ្ងៃទី20ខែកក្កដាកន្លងទៅក្រោយពេលដែលលោកស្រីបានទៅដល់ទឹកដីសហរដ្ឋអាមេរិកអំពើទេវីត្រូវបានគេដឹងថាចាប់ដៃជាមួយនឹងលោកហាប៉ូលីកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2008ដែលមានកូនស្រីម្នាក់ជាសក្ខីភាពនៃសេចក្តីស្នេហារបស់អ្នកទាំងពីរបន្ថែមពីលើកូនប្រុសស្រី2នាក់ដែលលោកស្រីបានចាប់ដៃជាមួយនឹងលោកពេជ្រភិរុនរយៈពេល16ឆ្នាំពលពីឆ្នាំ1992ដល់ឆ្នាំ2008ចាប់តាំងពីរៀបការជាថ្មីលោកស្រីបានបន្តជីវភាពនៅក្នុងនាមជាពលរដ្ឋអាមេរិកដើមកំណើតខ្មែរនៅក្នុងស្ថានភាពជីវភាពមួយដ៏មានសុភមង្គលដោយលោកស្រីនិងស្វាមីតែងតែមានកម្មវិធីសង្គមជាមួយបងប្អូនសហគមន៍ខ្មែរនិងពលរដ្ឋអាមេរិកនៅលើទឹកដីអាមេរិកជាបន្តបន្ទាប់យ៉ាងមានសេចក្តីសុខលោកស្រីត្រូវបានគេដឹងថាគឺជាតារាដែលធ្វើដំណើរមកកាន់ប្រទេសកម្ពុជាជាញឹកញាប់ជាមួយនឹងស្វាមីនិងគ្រួសារដោយរួមទាំងមកថតភាពយន្តមួយថ្មីកាលពីពេលថ្មីៗកន្លងនេះទៅលោកស្រីអំពើទេវីបានមកដល់ខ្មែរជាលើកចុងក្រោយនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023ដោយពេលនោះលោកស្រីបានមកថតភាពយន្តរឿងអប្សរាមហាអង្គរបានវិលទៅអាមេរិកវិញកាលពីថ្ងៃទី9ខែវិច្ឆិកាដោយមិនព្រមទទួលថតសម្ដែងរឿងថ្មីដែលផលិតករផ្សេងៗអញ្ជើញលោកស្រីមកថតនោះទេនៅសហរដ្ឋអាមេរិកមានសេចក្តីរាយការណ៍ថាលោកស្រីមានហាងអាហារមួយកន្លែងដែលត្រូវគ្រប់គ្រងដោយផ្ទាល់ដូច្នេះហើយលោកស្រីអាចរស់នៅក្នុងសង្គមដ៏សាមញ្ញមួយនៅក្នុងនាមពលរដ្ឋវណ្ណៈកណ្ដាលមួយរូបមកដល់ពេលនេះលោកស្រីអំពើទេវីមានអាយុ54ឆ្នាំហើយដោយព័ត៌មានថាលោកស្រីក៏មានចៅមួយរូបហើយដែរ